งอาทิตย์เรืองบำเพ็ญกอมปุจีมาอาทิตย์มีร้องจอยปัญหาเมื่อใบจะเป็นสองกุ้งอันทองสาพอปวดไหล่ชาจีแบบพิมรุงเรืองអរលោករស្មីប្រិមត្តជួននំជាតិឥឡូវនេះទូព្រះមង្គមខ្ញុំបកករណាក៏សូមនិមន្តនិងសូមគោរពអញ្ជើញអរលោករស្មីប្រិមត្តជួននំជាតិមកជួបនឹងព្រឹត្តិការក៏ដូចជាព័ត៌មានទី3យើងវិញម្ដងគឺវេទិកាទូទាស់ព្រះអាទិត្យដែលយើងកំពុងតែជួបពិភាក្សាគ្នាថ្ងៃនេះគឺប្រធានបទពាក់ព័ន្ធនឹងមិត្តភូមិនិវត្តរបស់លោកប្រធានសំរងស៊ីក៏ដូចជាថ្នាក់ដឹកនាំកម្ពុជាក្នុងគណៈបកសង្គ្រោះជាតិហើយនៅក្នុងថ្ងៃនេះដែរគឺយើងមានវាគ្មិនគឺលោកមោញសារ៉ាត់គាត់គឺជាថ្នាក់ដឹកនាំមួយរូបដែលជាថ្នាក់ដឹកនាំមួយរូបរបស់គណៈបកសង្គ្រោះជាតិឥឡូវនេះគឺសូមជម្រាបសួរបាទលោកមោញសារ៉ាត់បាទបាទសូមជម្រាបសួរលោកសវណ្ណទេពអរគុណណាស់ដែលបានមានឱកាសចូលមកជជែកគ្នានៅថ្ងៃនេះម្ដងទៀតបាទអរគុណច្រើនចំពោះលោកមោះសរ៉ាត់ដែលបានផ្ដល់ពេលវេលាដ៏មានតម្លៃដោយសារតែមុននេះមិនតិចមានការរំខានផ្នែកខាងបច្ចេកវិទ្យាខ្ញុំសូមអធិស្ឋានចំពោះលោកមោះសរ៉ាត់ក៏ដូចជាអលោកលោកស្រីប្រិមិត្តដែលបានកំពុងតាមដានទស្សនាកម្មវិធីទូទាត់ប្រតិទិនថ្ងៃនេះផងដែរខ្ញុំពិតជារីករាយណាស់ដោយបានថ្ងៃនេះបានវាគ្មិនដ៏ល្អគឺលោកមោះសរ៉ាត់បានផ្ដល់វត្តមានដ៏មានតម្លៃចូលមកក្នុងកម្មវិធីហើយយើងនឹងពិភាក្សាគ្នាដែលពាក់ព័ន្ធនឹងប្រធានបទការវិលត្រឡប់មាតុភូមិត្រឡប់របស់លោកប្រធានសំរងស៊ីគឺមាតុភូមិនិវត្តនៃថ្នាក់ដឹកនាំកម្ពុជាគណៈបកសង្គ្រោះជាតិត្រឡប់ទៅចូលប្រទេសកម្ពុជាវិញពាក់ព័ន្ធនឹងការវិលត្រឡប់ចូលទៅប្រទេសកម្ពុជាវិញចំពោះលោកដែលជាថ្នាក់ដឹកនាំរូបជាពិសេសគឺលោកជាអ្នកដែលថ្នាក់នឹងការងារនឹងតែម្ដងតែតាមដែលខ្ញុំដឹងហ្នឹងគឺលោកបានយល់ច្បាស់អំពីផែនការនៃការវិលត្រឡប់ទៅប្រទេសកម្ពុជាវិញតើចំពោះលោកតើលោកអាចជួយចែករំលែកនៅព័ត៌មានជាពិសេសគឺកំភើញថ្មីថ្មីនៃនយោបាយសប្តាហ៍ថ្ងៃនេះជូនដល់ទស្សនិកជនក៏ដូចជាប្រិយមិត្តកំពុងតាមដានកម្មវិធីទូទាត់ព្រះអាទិត្យនេះបានទេបាទសូមគោរពជើញបាទសូមជម្រាបសួរជាថ្មីម្ដងទៀតតើតើតាមនឹងផែនការវិលត្រឡប់ហើយនឹងដូចអ្វីដែលលោកសុនសវណ្ណទេពបានលើកមកបង្ហាញទៅទូទស្សនិកជនហើយកាលពីថ្ងៃទី16ខែសីហាកន្លងទៅនេះគឺគណៈបកបានធ្វើសេចក្តីប្រកាសព័ត៌មានជាក់លាក់អំពីផែនការវិលត្រឡប់ឬក៏ផែនការនីតិភូមិនិវត្តរបស់លោកប្រធាននិងថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិត្រឡប់ចូលទៅកម្ពុជាវិញនេះគឺឆ្លើយតបទៅនឹងយុទ្ធសាស្ត្រសរុបរបស់គណៈបកសង្គ្រោះជាតិយើងដឹងហើយថាដោយតែដែលលោកប្រធានតែងតែមានប្រសាសន៍ហើយនៅក្នុងឋានៈដឹកនាំនៃយុទ្ធសាស្ត្ររបស់គណៈបកយើងតែងតែមានប្រសាសន៍ថាយើងត្រូវរៀបចំផែនការឲ្យមានលក្ខណៈជាក់លាក់ឲ្យមានលក្ខណៈរឹងមាំហើយនឹងច្បាស់លាស់អាចអនុវត្តបានដោយសារផែនការនៃការវិលត្រឡប់ទៅលើកនេះយើងមិនមែនត្រឹមតែធ្វើយ៉ាងណាឲ្យមានដំណើរវិលត្រឡប់របស់ថ្នាក់ដឹកនាំទៅកម្ពុជាវិញទេគឺជាផែនការដែលយើងត្រូវទៅយកកម្ពុជាឲ្យរួចផុតអំពីការឈ្លានពានអំពើវាទីនិយមហើយនឹងឱកាសដែលអាចនឹងបាត់បង់ជាតិដែលវានឹងកើតឡើងជាយថាហេតុក្រោមរូបភាពនយោបាយអាណានិគមបរទេសដែលលោកហ៊ុនសែនកំពុងតែបម្រើឲ្យចិនហើយនឹងយួនបច្ចុប្បន្ននេះដូច្នេះផែនការជាក់លាក់ដែលគណៈបកបានរៀបចំហើយនឹងបានគិតគូរច្បាស់លាស់នឹងដោយប្រហែលជាអស់លោកលោកស្រីហើយនឹងជាពិសេសគឺថ្នាក់ដឹកនាំរបស់គណៈបកសង្គមជាតិទាំងអស់គ្នាតន្ទឹងរង់ចាំអំពីពេលវេលាមួយជាក់លាក់ហើយក៏ត្រៀមលក្ខណៈសម្រាប់ចូលរួមនៅក្នុងសកម្មភាពនយោបាយរបស់គណៈបកយើងធ្វើយ៉ាងណាឲ្យវាមានដំណើរការធម្មតាឡើងវិញរឿងទាំងអស់នេះក៏ឲ្យស្របទៅជាមួយនឹងករណីដូចជាខាងរដ្ឋាភិបាលតែងតែយករូបភាពនៃការវិលត្រឡប់របស់ផែនការវិលត្រឡប់របស់គណៈបកសង្គ្រោះជាតិនឹងធ្វើជាឧបករណ៍ដើម្បីតថ្លៃផងដើម្បីទិញពេលវេលាផងហើយដើម្បីគម្រាមកំហែងដល់កម្លាំងគ្រប់គ្រងរបស់គណៈបកសង្គ្រោះជាតិនៅមូលដ្ឋានផងក៏ប៉ុន្តែយើងងាកត្រឡប់មកក្រោយបន្តិចវិញត្រង់ថាលោកប្រធានតែងតែមានប្រសាសន៍ដដែលៗឲ្យយើងទាំងអស់គ្នាយកចិត្តទុកដាក់អំពីថាតើ
លោកប្រធានមានផែនការរបៀបណាស៊ីជម្រៅយ៉ាងណាដែលធ្វើឲ្យអ្វីដែលជាផែនការរបស់គណៈបកក្នុងការវិលត្រឡប់ទៅវិញហ្នឹងឲ្យវាមានប្រសិទ្ធភាពលោកតែងតែលើកថានឹងបណ្ដោយឬក៏ទុកពេលវេលាមួយសមរម្យឲ្យបើលោកនិយាយអំពីយុទ្ធសាស្ត្រកងទ័ពគឺថាយើងប្រើកំភ្លើងធំយើងប្រើកំភ្លើងផ្លោងយើងប្រើយន្តហោះដើម្បីធ្វើឲ្យគូបរិបកឬក៏គូប្រកួតរបស់យើងហ្នឹងមានលក្ខណៈទ្រមទន់ឬក៏យើងអាចនិយាយមួយទៀតថាបើសិនជាស្ថានភាពនយោបាយកម្ពុជាដែលវានៅក្នុងស្ថានភាពនេះធ្វើយ៉ាងណាឲ្យវាគេហៅទុំជ្រុះអញ្ចឹងវាដល់ស្ថានភាពមួយដែលអាចនឹងដល់ទុំជ្រុះហើយហើយខ្ញុំនឹងជម្រាបបន្ថែមអំពីថាតើស្ថានភាពដែលអាចនឹងទុំជ្រុះរបស់អំណាចផ្ដាច់ការដែលកំពុងតែយើងមើលស្ថានភាពរាល់ថ្ងៃគឺថាកំពុងតែត្រដកខ្យល់យ៉ាងហើយភាសាអញ្ចឹងចុះគឺកំពុងតែត្រដកខ្យល់ដើម្បីរស់រស់អញ្ចឹងយើងមើលបរិបទ3ធំធំដែលធ្វើឲ្យរបបផ្ដាច់ការដែលប្រឈមទៅនឹងការអស់លទ្ធភាពក្នុងការតទល់ជាមួយនឹងកម្លាំងមហាជនកម្លាំងអ្នកតស៊ូដើម្បីប្រជាធិបតេយ្យហ្នឹងយើងឃើញទី1គឺការទូតអន្តរជាតិអានេះខ្ញុំរំលឹកឡើងវិញបន្តិចដើម្បីឲ្យទូតស្ថានទូតហើយនឹងជាពិសេសគឺបងប្អូនប្រជាពលរដ្ឋដែលនៅខាងក្នុងប្រទេសហ្នឹងលោកមានសង្ឃឹមហើយមានជំនឿហើយនឹងបានត្រៀមលក្ខណៈក្នុងការចូលរួមជាមួយនឹងគណៈបកសង្គ្រោះជាតិទៅរំដោះប្រទេសយើងមកវិញគឺទី1យើងមើលឃើញថាការទូតអន្តរជាតិគណៈបកសង្គ្រោះជាតិយើងមានប្រៀបមិនមែនមានប្រៀបធម្មតាទេគឺយើងមានប្រៀបទាំងស្រុងយើងមើលគ្រប់ប្រទេសគ្រប់ទ្វីបដែលគេកំពុងតែយកចិត្តទឹកដាក់អំពីបញ្ហាសិទ្ធិមនុស្សបញ្ហាលទ្ធិប្រជាធិបតេយ្យបញ្ហាអំពើពុករលួយបញ្ហាការគៀបសង្កត់ឬក៏អំពើទុច្ចរិតទាំងឡាយដែលកំពុងតែកើតក្នុងរបបផ្ដាច់ការរបស់លោកហ៊ុនសែនហ្នឹងការងារទូតអន្តរជាតិឬក៏អង្គទូតនានារបស់ពិភពលោកនេះយើងនិយាយថាទាំងអស់ទៅចុះលើកលែងតែប្រទេសតូចតាចកុំមុនេះនៅសល់តិចតួចដូចជាពិសេសគឺប្រទេសដែលគេបំរុងនឹងលេបយកប្រទេសយើងតែម្ដងដូចជាយួនដូចជាចិនមានតែប្រព័ន្ធហ្នឹងទេដែលនៅតែគ្រប់គ្រងឬក៏មើលឃើញចំណុចខ្លះរបស់រដ្ឋាភិបាលប៉ុន្តែក្រៅពីប្រទេសមួយពីរហ្នឹងទូទាំងពិភពលោកគេមើលឃើញច្បាស់ថាកម្ពុជាត្រូវការរំដោះកម្ពុជាត្រូវការសង្គ្រោះកម្ពុជាត្រូវការស្រោចស្រង់ដើម្បីឲ្យមានការរស់រានមានជីវិតឡើងវិញនៃលទ្ធិប្រជាធិបតេយ្យនិងជីវិតរបស់ប្រជាពលរដ្ឋខ្មែរអាហ្នឹងចំណុចទី1ដែលយើងឃើញគឺការទូតហើយចំណុចទី2ដែលអ្វីធ្វើឲ្យរបបហ៊ុនសែននឹងប្រឈមខ្លាំងបំផុតគឺរបបហ៊ុនសែនបានដើរមកដល់ជាប់អន្ទាក់មួយដែលជាអន្ទាក់ធ្ងន់បំផុតបើយើងនិយាយអំពីគ្រោះថ្នាក់វិញគឺរកករបស់របបនេះចិត្តដាច់ហើយគឺដើរចូលលងទៅក្នុងអន្ទាក់អស្ថិរភាពឬក៏យើងហៅសន្តិសុខតំបន់រឿងកន្លែងនឹងមួយដែលយើងទាំងអស់គ្នាមានជំនឿថាលោកហ៊ុនសែនគ្មានឱកាសនឹងរើរួចអំពីយុទ្ធសាស្ត្រដែលរបបនេះដើរចូលមកក្នុងអន្តរនៃយុទ្ធសាស្ត្រសន្តិសុខតំបន់ដែលតំបន់អាស៊ីយើងនេះយើងទាំងអស់គ្នាយើងនៅក្នុងអាស៊ីយើងដឹងហើយថាបើយើងយល់អំពីស្មារតីធម្មនុញ្ញរបស់អាស៊ីហ្នឹងយើងមានលក្ខណៈពិសេសដែលมันអាចបង្កឲ្យតំបន់នេះคล้ายទៅជាចំណុចចាប់ផ្ដើមឬក៏បង្កសង្គ្រាមឬក៏អសន្តិសុខតំបន់ដោយប្រទេសណាបានទេដូច្នេះកម្ពុជាខ្លួនឯងជាពិសេសដោយសារលោកហ៊ុនសែនចង់រកវិធីដើម្បីការពារអំណាចរបស់គាត់ហ្នឹងគាត់ដើររហូតដល់ធ្លាក់ដៅខ្លួនឯងដែលទៅទាញដៃចិនយកមកធ្វើជារនាំងដែលទីបំផុតคล้ายទៅជាឧបសគ្គឬក៏ជាវិវាទតំបន់ដែលនៅជុំវិញប្រទេសនៅក្នុងប្រទេសកម្ពុជានៅក្នុងតំបន់អាស៊ីនេះនៅជុំវិញប្រទេសកម្ពុជាគឺគេលែងຕົកចិត្តឬក៏គេលែងចាប់ទឹកកម្ពុជាជាមិត្តដើម្បីរួមដៃគ្នាចាប់ដៃគ្នាកសាងសន្តិសុខតំបន់អាស៊ីនេះតទៅទៀតហើយដោយយើងធ្លាប់ឃើញកាលពីមុនលោកហ៊ុនសែននិយាយពេលខ្លះយើងចង់ថាជឿខ្លះឬក៏មិនជឿខ្លះរដ្ឋាភិបាលដូចជាគេធ្លាប់ទៅពឹងពាក់រដ្ឋាភិបាលថៃឲ្យធ្វើអន្តរាគមឬក៏ធ្វើសកម្មភាពខ្លះឲ្យចូលទៅក្នុងយុទ្ធសាស្ត្រនយោបាយដើម្បីទាញផលប្រយោជន៍លោកហ៊ុនសែនទាញយកផលប្រយោជន៍នយោបាយដូចជាបញ្ជូនអ្នកដែលតវ៉ាឬក៏អ្នកដែលប្រឆាំងរបបហ៊ុនសែនអីបញ្ជូនខ្លួនបញ្ជូនអីពីមុនវាធ្លាប់មានមែនក៏ប៉ុន្តែមកដល់ថ្ងៃនេះ
គេហៅបរិយាកាសហ្នឹងលែងមានទៀតហើយហើយដូចឡៃអ្វីដូចជាអ្វីដែលលោកយើងបានដឹងទាំងអស់គ្នាដូចម៉ាឡេពីមុនមកយើងធ្លាប់ដឹងថាសកម្មភាពពីមុនយើងធ្លាប់ឃើញលោកហ៊ុនសែនទៀនទីឲ្យរដ្ឋាភិបាលម៉ាឡេស៊ីហ្នឹងបញ្ជូនលោកហេងបើអីត្រឡប់ទៅដាក់គុកដាក់អីវិញរហូតទៅដល់មានទោសមានបីអញ្ចឹងក៏ប៉ុន្តែមកដល់ពេលនេះតាមអ្វីដែលលោកហ៊ុនសែនថាឲ្យតែឈានជើងចូលដល់អាស៊ីហ្នឹងគាត់និយាយគម្រាមលោកប្រធានសំរងទៀតថាឲ្យតែឈានជើងចូលដល់អាស៊ីគឺលោកហ៊ុនសែននឹងចាត់វិធានការឬក៏ស្អីតាមដែលគាត់និយាយហ្នឹងតែយើងគំតែស្ដាប់លោកហ៊ុនសែននិយាយវាមិនបានប្រយោជន៍អីទេអញ្ចឹងមានន័យថាមកដល់ថ្ងៃនេះលោកហ៊ុនសែនធ្វើអីលែងបានហើយពីព្រោះនៅជុំវិញកម្ពុជានេះគេលែងទឹកកម្ពុជានិយាយមែនតើទៅគេលែងទឹកលោកហ៊ុនសែនជាមនុស្សដែលអាចនិយាយគ្នាបានទៀតហើយពីព្រោះមនុស្សនេះយើងនិយាយការពិតទៅគឺគាត់និយាយអីលែងបានការទៀតហើយពីព្រោះអ្វីដែលគាត់និយាយគឺក្នុងគោលបំណងតែមួយគឺមហិច្ឆតាអំណាចរបស់គាត់អានឹងយើងនិយាយអំពីចំណុចទី2ដែលវិបត្តិតំបន់ប៉ុន្តែវិបត្តិមួយទៀតដែលធ្វើឲ្យរបបហ៊ុនសែនស្រួយហើយអាចនឹងរលាយឆាប់មែនទែនហ្នឹងគឺសឹងថាឆាប់ជាងដំណាក់កាលដែលលោកប្រធានត្រូវវិលត្រឡប់ទៅវិញគេថាបានគឺវិបត្តិសង្គមដែលយើងកំពុងទៅជួបរាល់ថ្ងៃវិបត្តិសេដ្ឋកិច្ចបើថា EBA ចូលមែនបើថា EBA គេ pure មែនឬក៏ GSP អីគេដាក់ទណ្ឌកម្មឬក៏បំណុលដែលវាន់ករបស់ប្រជាពលរដ្ឥយើងរាល់ថ្ងៃដែលយើងទាំងអស់គ្នាឥឡូវយើងនិយាយពីកម្ពុជាសួរទៅថាប្រមាណភាគរយនៃគ្រួសារនៅក្នុងភូមិនីមួយៗដែលជាប់បំណុលគេដូច្នេះរឿងទាំងអស់ហ្នឹងលោកហ៊ុនសែនកំពុងតែប្រឈមថាបើមានការមិនមែនថាជំរុញទេឬក៏លើកទឹកចិត្តទេក៏ប៉ុន្តែបើសិនជាមានវត្តមានរបស់គណៈបក្សសង្គ្រោះជាតិចូលមកមែនធ្វើសកម្មភាពដើម្បីទៀនទាណអ្វីដែលជាសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋដោយលោកប្រធានបានប្រកាសថាយើងមានចំណុច6 7ចំណុចសំខាន់គឺទៅការពៀផលប្រយោជន៍ជាតិដូចជា EBA GSP អីជាដើមហ្នឹងទៅការពៀដើម្បីឲ្យផលប្រយោជន៍របស់កម្មករកសិករយើងហ្នឹងនៅគង់វង្សបានដើម្បីទៅការពៀបូរណភាពទឹកដីដើម្បីទៅការពៀសន្តិសុខប្រទេសយើងកុំឲ្យខ្លាយទៅជាចំណុចដែលអាចខ្លាយទៅជាតំបន់បង្កសង្គ្រាមនៅក្នុងតំបន់ជ្រោយអាស៊ីហ្នឹងមែនរឿងទាំងអស់ហ្នឹងនៅពេលហ្នឹងប្រជាពលរដ្ឋគេនឹងងើបហើយរឿងថាគម្រាមចាប់លោកប្រធានគម្រាមចាប់ឲ្យយើងលើច្រើនពេកហើយយើងក៏ដឹងដែរភាសាគម្រាមហ្នឹងមិនមែនលោកហ៊ុនសែននិយាយថ្ងៃនេះទេហើយលោកហ៊ុនសែនក៏និយាយគម្រាមហ្នឹងតាំងពីដើមមកមិនមែនថាយើងមិនដឹងហើយយើងដឹងហើយយើងនៅតែថាខ្លាចហ្នឹងទេក៏ប៉ុន្តែធម្មតានេះគឺវាជាយុទ្ធសាស្ត្រហើយយុទ្ធសាស្ត្រលើកនេះដូចខ្ញុំជម្រាបចឹងថាវាមិនមែនជារឿងស្លាប់ព្រោះថាអស់លើកនេះវាគ្មានចំនួនតទេក៏ប៉ុន្តែបើយើងនិយាយអំពីកម្លាំងប្រមូលផ្ដុំឱកាសដែលយើងអាចនឹងរំដោះប្រទេសយើងបាននៅពេលនេះគឺជាចំណុចគេហៅប្រសពដែលអាចមកជួបគ្នាគ្រប់យ៉ាងទាំងនយោបាយអន្តរជាតិទាំងនយោបាយតំបន់ទាំងនយោបាយមូលដ្ឋានចំណុចទាំងអស់គឺជួបហើយចង់ដល់កន្លែងហើយអញ្ចឹងថ្ងៃទី9វិច្ឆិកានេះគឺជាឱកាសដែលយើងត្រូវយើងហៅកសាងឲ្យកម្ពុជាមានឯករាជ្យភាពឲ្យពិតប្រាកដម្ដងទៀតក្រោយពីអតីតកាលដែលយើងមានប្រវត្តិ66ឆ្នាំកន្លងមកនេះអញ្ចឹង2019ជាថ្មីម្ដងទៀតយើងនឹងវិលមកបាននៅឯករាជ្យពិតប្រាកដដែលពេលនោះយើងនឹងរកឲ្យឃើញនៅគេហៅគោលគំនិតឬក៏បេះដូងពិតប្រាកដរបស់23ដុល្លារដែលត្រូវតែកម្ពុជាខ្លាយទៅជាប្រទេសអព្យាក្រឹតមិនចូលបកសម្ព័ន្ធហើយនឹងឯករាជ្យពេញលេញអញ្ចឹងអានឹងគឺជាបេសកកម្មរបស់គណៈបក្សសង្គ្រោះជាតិត្រូវតែទៅឲ្យដល់ហើយឱកាសដែលយើងអាចធ្វើបានពិតប្រាកដគឺនៅថ្ងៃនោះនៅពេលនោះអញ្ចឹងសូមឲ្យបងប្អូនប្រជាពលរដ្ឋនៅខាងក្នុងជាពិសេសបងប្អូនកម្មករកសិករដែលយើងកំពុងតែប្រឈមខ្ញុំរាប់តដល់កសិករពួកកសិករហ្នឹងគាត់ជំពាក់បំណុលវាន់កច្រើនជាងកម្មករទៀតហើយប៉ុន្តែកម្មករជីវភាពប្រចាំថ្ងៃអញ្ចឹងនិយាយថាឆ្នាំយើងបាយយើងគឺអាស្រ័យទៅលើការងារប្រចាំថ្ងៃហ្នឹងឯងប៉ុន្តែបើសិនជាយើងមិនដោយឲ្យអ្វីដែលកំពុងតែភុយស្រួយឲ្យបាត់បង់ទៅដូចជា EBA នេះបាត់បង់ទៅពីដៃយើងអាហ្នឹងគឺយើងវេទនាហើយអញ្ចឹងខ្ញុំត្រួសចំណុចនេះគឺខ្ញុំអាចស
ង្ខេបបានបែបនេះសិនបាទបាទអរគុណច្រើនអរគុណច្រើនចំពោះលោកមសរាខ្ញុំពាក់ព័ន្ធនឹងការរៀបរាប់របស់លោកខាងដើមខ្ញុំក៏បានចាប់អារម្មណ៍មកផងដែរដោយសារតែកន្លងមកហ្នឹងគឺជាពិសេសគឺបន្ទាប់ពីមានការប្រកាសចូលស្រុកវិញរបស់លោកប្រធានសំនឹងស៊ីនិងថ្នាក់ដឹកនាំកម្ពុជានៃគណៈបកសង្គ្រោះជាតិក៏ស្រាប់តែមានព័ត៌មានចេញពីរបបក្រុងភ្នំពេញថាបើសិនជាលោកសំនឹងស៊ីក៏ដូចជាថ្នាក់ដឹកនាំចូលមកដល់ទឹកដីកម្ពុជាភ្លាមគឺគេនឹងធ្វើគ្រប់រូបភាពដើម្បីចាប់លោកប្រធានសំនឹងស៊ីនិងថ្នាក់ដឹកនាំពូនៃគណៈបកសង្គ្រោះជាតិហើយចំណែកឯលោកប្រធានសំរងស៊ីនៅថ្នាក់ដឹកនាំនៃគណៈបកសង្គ្រោះជាតិវិញថាពួកយើងកំពុងតែធ្វើយុទ្ធនាការគៀងគរកម្លាំងចូលទៅចាប់លោកហ៊ុនសែនវិញអំពីបញ្ហាចំនួន2នេះប្រជាពលរដ្ឋខ្មែរយើងប្រកាសជាមានសំងល់យ៉ាងខ្លាំងថាមិនដឹងតែមួយណាចូលទៅចាប់មួយណាពិតប្រាកដទេអញ្ចឹងតើពាក់ព័ន្ធនឹងចំណុច2ទាំង2នេះតើក្នុងនាមលោកជាឥស្សរជននយោបាយមួយរូបលោកអាចជួយបកស្រាយបំភ្លឺដល់ប្រជាពលរដ្ឋបន្តិចបានទេថាតើលោកប្រធានសំរងស៊ីនិងថ្នាក់ដឹកនាំកម្ពុជានៃគណៈបកសង្គ្រោះជាតិនឹងចូលទៅចាប់លោកហ៊ុនសែននឹងចាប់ដោយរបៀបណាបាទលោកហ៊ុនសែនបើសិនជាយើងធ្វើតតាមអ្វីដែលជាផែនការយុទ្ធសាស្ត្ររបស់យើងដែលយើងក៏បានរៀបចំលម្អិតហើយអំពីថាតើត្រូវចាប់ពីចំណុចណាទៅចំណុចណាដើម្បីយើងថាចាប់លោកហ៊ុនសែនហ្នឹងវាដូចជាយើងថាមិនមែនជារឿងស្រួលក៏មិនមែនជារឿងពិបាកក៏ប៉ុន្តែលោកហ៊ុនសែនក៏ប្រហែលជាមិនខុសมันคอปปี้เอาไว้ได้ก็ทลบจูบเว้ยในเป้มวยนั้นก็อายรถจอดสนับโดยกินการก็รถกินการนำจัดสรรพใบโดยที่นี่นั่นก็เป็นตาจังยิ่งท่าในเป้นี้ยังจังยังการจับเอาจวบกับเอารถบอบประการนี่รถแต่นาติดบ้านจับให้รมเลี้ยหรือก็บังจับรถบอบประการไอ้ในตำแหน่งจังการบอกสายกันไรนี่ยังจังมียิ่งจะเป็นท่าเบอร์เซนชีយើងតបតជាលក្ខណៈគេចាប់យើងចាប់គេអានឹងវាមិនមែនជាភាសាដែលថាវាអាចទៅយកអានេះជារូបភាពទេក៏ប៉ុន្តែបើយើងនិយាយអំពីការក្រោកឈររបស់មហាជនការធ្វើឲ្យគណៈបកប្រជាជនរលាយឬក៏បែកបាក់ឬក៏ផ្ទុះនៅពេលនោះគឺឱកាសមកដល់ហើយអញ្ចឹងចង់មិនចង់ពេលនោះបើលោកហ៊ុនសែនលោកហ៊ុនសែនដឹងរបបផ្ដាច់ការនៅពេលណាដែរនៅពេលណាដែលដល់ថ្ងៃអង្សាររបស់វានៅដល់ពេលថ្ងៃដែលវាចង់បញ្ចប់របស់វាយើងមើលនៅក្នុងតំបន់មជ្ឈមពាយើងមើលនៅម្ដុំស្អីនៅដោយអ៊ីរ៉ាក់ក៏ដោយដោយសេរីក៏ដោយដោយអីក៏ដោយទីបញ្ចប់នៃព្រឹត្តិការណ៍ដែលមហាជនក្រោកឈរដើម្បីផ្លាស់ប្ដូរហ្នឹងបើសិនតែគាត់នៅតែឈរក្នុងជំហរហ្នឹងយើងនឹងចូលចាក់របៀបហ្នឹងយើងនឹងចូលចាក់របៀបហ្នឹងក៏ប៉ុន្តែយើងមិនចង់ឲ្យសម្រាប់យើងយើងមិនចង់ឲ្យព្រឹត្តិការណ៍បង្ហូរឈាមឬក៏បន្ទុះសារាយនឹងម្ដងទៀតទេសម្រាប់ប្រទេសខ្មែរយើងឈឺចាប់យើងយ៉ាងនិយាយថាយើងរងទុក្ខវេទនានៅក្នុងស្ថានភាពនិងក្នុងរូបភាពបែបហ្នឹងវាច្រើនហើយអញ្ចឹងបានគណៈបក្សសង្គ្រោះជាតិចេះតែនិយាយលើកម្ដងហើយម្ដងទៀតថាតើយើងអាចនិយាយគ្នាបានទេហើយការនិយាយគ្នាកន្លែងនេះមិនមែនក្នុងន័យថារវាងគណៈបក្សប្រជាជនមកនិយាយជាមួយនឹងគណៈបក្សសង្គ្រោះជាតិឬក៏យ៉ាងណាហ្នឹងទេនៅពេលនេះគណៈបក្សសង្គ្រោះជាតិហើយនិងប្រជាពលរដ្ឋខ្មែរជាងកលាស់នគរយើងខ្លាចគ្រាន់តែជាឧបករណ៍ចំណាប់ខ្មាំងរបស់លោកហ៊ុនសែនទេតែលោកហ៊ុនសែនត្រូវដោះស្រាយបញ្ហាពិតប្រាកដនឹងត្រូវទៅនិយាយជាមួយសហគមន៍អឺរ៉ុបលោកហ៊ុនសែនខ្លួនឯងត្រូវទៅនិយាយជាមួយម្ចាស់ហត្ថលេខីសន្ធិសញ្ញាទីក្រុងប៉ារីសលោកហ៊ុនសែនខ្លួនឯងត្រូវទៅនិយាយជាមួយនឹងអង្គការសហជីវជាតិដែលលោកហ៊ុនសែនខ្លួនឯងកំពុងតែរំលោភសិទ្ធិមនុស្សរំលោភសំបីតែរដ្ឋធម្មនុញ្ញដែលកាត់ឡើងពីថ្ងៃ23ដុល្លារហ្នឹងរំលោភទាំងរដ្ឋធម្មនុញ្ញខ្លួនឯងហើយនឹងធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញរបស់កម្ពុជារហូតខ្ទេចខ្ទាំអស់ទៅហើយអញ្ចឹងយើងពលរដ្ឋខ្មែរជាងកលាស់នគរនៃប្រទេសកម្ពុជាជាមួយនឹងអ្នកនយោបាយរបស់គណៈបក្សសង្គ្រោះជាតិយើងខ្លាចជាចំណាប់ខ្មាំងរបស់លោកហ៊ុនសែនដើម្បីឲ្យលោកហ៊ុនសែនធ្វើជាឧបករណ៍សម្រាប់តថ្លៃឬក៏ទិញពេលវេលាក៏ប៉ុន្តែយើងទាំងអស់គ្នាដល់ពេលវេលាយើងនឹងមិនបណ្ដោយឲ្យលោកហ៊ុនសែនយកយើងធ្វើជាចំណាប់ខ្មាំងនយោបាយឬក៏ចំណាប់ខ្មាំងអំណាចរបស់គាត់តទៅទៀតទេអញ្ចឹងពេលនេះដល់ពេលវេលាដែលយើងទាំងអស់គ្នាត្រូវក្រោកឈរដល់ពេលវេលាដែលយើងត្រូវងើបឡើងទាមទារនៅអ្វីដែលជារបស់យើងទឹកដីយើងសិទ្ធិសេរីភាពយើងសេដ្ឋកិច្ចយើងអាយុជីវិតយើងដូច្នេះយើងទាំងអស់គ្នាខ្ញុំនិយាយនេះ
ចង់លើកទឹកចិត្តឲ្យបងប្អូនប្រជាពលរដ្ឋនៅខាងក្នុងដល់ពេលវេលាហើយត្រៀមលក្ខណៈតាមអវ័យអាខ្ញុំនិយាយកន្លែងនេះអាចស៊ីជម្រៅទៅដល់រចនាសម្ព័ន្ធរបស់ថ្នាក់មូលដ្ឋានយើងដែលគេស្រែកថាយើងរលាយហើយអ្នកឯងកំពុងតែច្រឡំធំហើយគឺយើងមិនរលាយទេរលកដែលឃើញនៅលើតិចតិចជួនកាលអ្នកឯងគ្រាន់តែមកគម្រាមសកម្មជនយើងចាប់សកម្មជនយើងមួយពីរយើងដឹងនៅពេលដែលយើងឡើងលើសៃវៀនប្រកួតយើងអាចត្រូវគេវាយខ្លះត្រូវទ្រូងត្រូវខ្លួនត្រូវដៃក៏ប៉ុន្តែនៅពេលមួយយើងនឹងវាយឲ្យចំមកលោកហ៊ុនសែនតែម្ដាយគឺដួលតែម្ដងនឹងគឺខ្ញុំសូមគាត់នៅកាប់ត្រួសត្រួសតែប៉ុណ្ណឹងបាទបាទអរគុណច្រើនចំពោះលោកមាញ់សារ៉ាត់ដែលបានបកស្រាយយ៉ាងក្បោះក្បាយពាក់ព័ន្ធនឹងបញ្ហានេះដែរខ្ញុំក៏ចាប់អារម្មណ៍ចំពោះប្រសាសន៍របស់លោកខាងដើមថាលោកហ៊ុនសែនត្រូវតែដោះស្រាយជាមួយនឹង23ដុល្លារឆ្នាំ1991ជាមួយនឹងអន្តរជាតិជាមួយនឹងអង្គការសហប្រជាជាតិអីជាដើមហ្នឹងបានសេចក្តីថាពេលនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ហ្នឹងការវិលត្រឡប់របស់នៅក្នុងដឹកនាំកំពូលនៃគណៈបកជាតិរួមនឹងលោកប្រធានសំងស៊ីនឹងមិនមែនមកតែថ្នាក់ដឹកនាំកំពូលនៃគណៈបកសង្គ្រោះជាតិទេគឺបានសេចក្តីថាអាចនឹងមកថ្នាក់ដឹកនាំកំពូលនៃអន្តរជាតិច្រើនទៀតមែនទេបាទខ្ញុំចង់រំលឹកបន្ថែមដែរត្រង់ចំណុចហ្នឹងខ្ញុំក៏មិនចង់បកស្រាយដែរពីព្រោះវាជាយុទ្ធសាស្ត្រវាគឺជាយុទ្ធសាស្ត្រដូច្នេះយើងមិនអាចនិយាយអ្វីប្រាប់លោកហ៊ុនសែនថាយើងត្រូវធ្វើអ្វីទេក៏ប៉ុន្តែថ្ងៃ20ថ្ងៃទី9វិច្ឆិកាគឺជាថ្ងៃដែលយើងត្រូវត្រឡប់ទៅវិញចង់និយាយថាជីវិតនយោបាយឬក៏គណៈបកប្រជាជនមានជំរើសបើសិនជាយើងចង់និយាយថាយើងជាគណៈបកនយោបាយយើងត្រូវប្រកួតគ្នាតទៅមុខទៀតអ្នកឈ្នះដឹកនាំប្រទេសអ្នកចាញ់ធ្វើគណៈបកប្រឆាំងទៅហើយយើងបើកបរិយាកាសគេហៅបាយកាសវិជាធិបតីនឹងឲ្យវាដំណើរការទៅហើយយើងមានចន្លោះនិយាយមិនមែនអ្វីដែលយើងមិនមែនអ្វីដែលយើងថាទៀមទាឬក៏ត្រូវតែត្រឡប់ទៅយកសេរីភាពឬក៏ទៅសង្គ្រោះរបស់គណៈបកយើងមកវិញសង្គ្រោះប្រជាពលរដ្ឋរាប់លានអ្នកមកវិញសង្គ្រោះសេដ្ឋកិច្ចសង្គ្រោះ EBA បើប៉ុណ្ណឹងដែលជាយើងហៅថាដែលជាព្រមមួយកំណត់ថាធ្វើឲ្យហ៊ុនសែនទាល់នឹងទេក៏ប៉ុន្តែផ្ទុយទៅវិញបើសិនជាយើងជាពិសេសគឺអិសរាជជននយោបាយធំៗអាចរកចំណុចណាមួយដែលក្នុងចំណុចនេះរកវិធីណាមួយដែលយើងទាំងអស់គ្នាអាចទទួលយកបានក៏ប៉ុន្តែយើងដឹងច្បាស់ហើយថាតែអ្វីដែលយើងចង់និយាយគ្នាឬក៏ធ្វើឲ្យវាកើតមានសម្រាប់អានេះទស្សនៈរបស់ខ្ញុំមិននិយាយពីទស្សនៈរបស់គណៈបកទេបើសិនជាខ្ញុំវិញជាលោកហ៊ុនសែនខ្ញុំនឹងរកផ្លូវមួយនៅពេលនោះធ្វើឲ្យយុត្តិធម៌ទៅដែលមានអ្នកទី3មកអ្នកទី3កន្លែងហ្នឹងគឺម្ចាស់ហត្ថលេខីសន្ធិសញ្ញាទីក្រុងប៉ារីសគេអង្គុយមិនមែនគេអង្គុយចាំមើលទេឥឡូវនេះគេគម្រាមដល់លោកខុនសានតែគេជំរុញលោកខុនសានគួរតែធ្វើកន្លែងណាមួយទៅដើម្បីប្រជាពលរដ្ឋខ្មែរដើម្បីផលប្រយោជន៍ជាតិហើយដើម្បីយើងចង់និយាយថាយើងរួមដំណើរនយោបាយតទៅទៀតពីព្រោះនយោបាយកម្ពុជាបច្ចុប្បន្ននេះមិនមែនជានយោបាយស្មារតីតែគឺលោកខុនសានប្រើអំណាចទាំងមូលសម្រាប់តែបពួកគាត់មិនមែនជារឿងនយោបាយទេលោកហ៊ុនសែនទៅហួសផ្លូវហ្នឹងហើយគឺចង់និយាយថាគាត់ផ្ដាច់មុខនៅគ្រប់យ៉ាងដើម្បីតែអំណាចរបស់គាត់ហើយអញ្ចឹងបានជាអន្តរជាតិគេចាំមើលថាមិនគេចាំគេជំរុញគេកំពុងជំរុញសម្បីតែការពន្យាពេលតាមដំណាក់កាលនៃការធ្វើរបាយការណ៍ក៏ដោយនៃការធ្វើការសិក្សារបស់របបកំហើញផ្សេងៗរបស់សហគមន៍របស់ដែរទាំងអស់ហ្នឹងគឺជាពេលវេលាដែលគេក៏យល់យកថាសូមឲ្យលោកហ៊ុនសែនងាកមករកកំឡងប្រជាធិបតេយ្យតាមវិធីណាមួយដែលយើងអាចទទួលយកបានជាពិសេសនៅក្នុងស្ថានភាពនេះគណៈបក្សសង្គ្រោះជាតិក៏អាចទទួលយកបានសមាគមអន្តរជាតិក៏គេអាចទទួលយកបានហើយគណៈបក្សប្រជាជនខ្លួនឯងក៏អាចទទួលយកបានហើយជាពិសេសម្ចាស់ប្រទេសប្រជាពលរដ្ឋខ្មែរនៅលោកអាចទទួលយកបានដែរអញ្ចឹងកន្លែងនេះគឺជាចំណុចសំខាន់ដែលលោកហ៊ុនសែនត្រូវងាកមកមើលម្ដងទៀតពីព្រោះលោកចាស់ហើយលោកអត់អាចមកតស៊ូឯណាបាន20 30ឆ្នាំមានពេលវេលាមកចូលគម្រាមតទៀតទេដូច្នេះពេលវេលាសំល្មមដែររកកន្លែងណាដែលយើងអាចអង្គុយជជែកគ្នាទៅខ្ញុំគិតថាវាគួរតែធ្វើបានកណា
ដល់ថ្នាក់ដោយលោកសុកអេសានហើយកម្រិតដល់អ្នកនាំពាក្យរបស់រដ្ឋាភិបាលហើយមកនិយាយភាសាសន្ធិសញ្ញាមួយបាត់ទៅដោយឯងខ្ញុំមិនជឿគាត់អាចប្រើភាសាហ្នឹងក៏ប៉ុន្តែខ្ញុំលួចជឿមួយភាគមួយថាលោកផៃសិផានអាចនឹងប្រើគេហៅយុទ្ធសាស្ត្រឬក៏ល្បិចកលដល់ដល់គ្មានគេហៅគ្មានមូលដ្ឋានហ្នឹងណា អាចប្រើបានក្នុងការពីទស្សវត្សរ៍80 ឬក៏90ទីទួចដែលមិនទាន់មានប្រព័ន្ធបណ្ដាញសង្គមឬក៏មិនទាន់មានគេហៅអន្តរបណ្ដាញមិនទាន់មានទូរទស្សន៍អន្តរជាតិអីជាដើមហ្នឹងណានឹងលោកផៃសិផានអាចនិយាយភាសាហ្នឹងឬក៏លោកផៃសិផានអាចនិយាយនៅក្នុងក្រុមរបស់មនុស្សមួយចំនួនដែលគ្មានការអប់រំឬក៏ខ្វះការយល់ដឹងអំពីអ្វីទៅដែលជាច្បាប់អ្វីទៅដែលជាលក្ខន្តិកាអ្វីទៅដែលជាសន្ធិសញ្ញាអន្តរជាតិជួនកាលគាត់និយាយហ្នឹងគាត់ស
ជួនកាលខ្ញុំសឹងតែថាលោកផៃសិផាន់មិនទាន់បានអានសន្ធិសញ្ញានឹងអស់មកតំពួរបងក៏មិនដឹងគ្រាន់តែស្គាល់ថា23ដុល្លារដូច្នេះចង់ឲ្យលោកផៃសិផាន់ទៅអានសន្ធិសញ្ញា23ដុល្លារម្ដងទៀតរួចហើយទៅអានរដ្ឋធម្មនុញ្ញខ្មែរថាតើវាកើតមកពីពេលណាដូច្នេះខ្ញុំចង់រំលឹកទៅលោកផៃសិផាន់ថាកុំឲ្យយកភាសានឹងមកពូតកុហកប្រជាពលរដ្ឋខ្មែរនិងយុវជនខ្មែរចំនួនថ្មីនេះពីព្រោះគេដឹងច្បាស់ណាស់ថាសន្ធិសញ្ញា23ដុល្លារ91នេះគឺជាសន្ធិសញ្ញាមួយដែលមានអធិបុលហើយកម្ពុជារស់ឡើងវិញដែលបានទទួលស្គាល់នៅសេរីភាពដែលបានស្គាល់នៅលទ្ធិប្រជាធិបតេយ្យសេរីពហុបកអ្វីអ្វីគ្រប់យ៉ាងដែលបានចែកនៅក្នុងរដ្ឋធម្មនុញ្ញខ្មែរបច្ចុប្បន្ននេះគឺដោយសារស្មារតីរបស់23ដុល្លារហើយ23ដុល្លារវានឹងនៅជានិរន្តរ៍នៅពេលដែលគណៈបកសង្គ្រោះជាតិដឹកនាំប្រទេសខ្ញុំជឿថាគណៈបក្សសង្គ្រោះជាតិនឹងផ្ដោតលើស្មារតីនិងគ្រប់មេត្រានិងសក្តីយ៉ាងនិយាយថាមេត្រាទាំងឡាយឬក៏យើងហៅស្អីមេត្រាទាំងឡាយហើយនិងវគ្គខណ្ឌទាំងឡាយដែលនិយាយអំពីផលប្រយោជន៍ជាតិហ្នឹងបានចាយនៅក្នុង23ដុល្លារច្រើនណាស់ដែលរដ្ឋាភិបាលបច្ចុប្បន្ននេះមិនមែនត្រឹមតែដើររំលងទេស្មើនឹងយក23ដុល្លារនឹងយកទៅដឹកចោលដោយមិនអើពើអំពីផលប្រយោជន៍ជាតិដែលយើងអាចនឹងបានឬក៏យើងគួរតែបានអំពី23ដុល្លារដែលសូម្បីតែបូរណភាពទឹកដីយើងហៅអធិបតេយ្យជាតិហើយយើងនិយាយអំពីអ្វីគ្រប់យ៉ាងដែលជារឿងជាតិរបស់កម្ពុជាយើងណាបើយើងនិយាយថាមានអំពើឈ្លានពានឬក៏ប៉ុនប៉ងធ្វើឲ្យមានការប៉ះពាល់ដល់សេរីភាពឬក៏សិទ្ធិមនុស្សកម្ពុជាកម្ពុជាខ្លួនឯងសឹងថាមិនត្រូវការតបផងមិនត្រូវការតបហើយក៏មិនត្រូវការកំភ្លើងមីក្រូបដើម្បីការពារបូរណភាពផងបើយើងនិយាយអំពីស្មារតី23ដុល្លារក៏ប៉ុន្តែរដ្ឋាភិបាលយើងនេះទេដែលមិនយល់តម្លៃរហូតដល់សូម្បីលោកផៃសិផាន់ហ្នឹងថា23ដុល្លារហ្នឹងស្លាប់បាត់ទៅហើយតាមពិតណាបើសិនជាយើងអនុវត្ត23ដុល្លារ
Mong này bà miên chân mà bác con tốt mà bác tí tăng mô là tham tốt này càng bà chìa mẹn. Mong này bà miên cá rồng cơ phong đang là bác dùn mà lời tất đây khai mẹn. Dân ai có hai mà phây bay tờ xa, cái hai đấy. Hát là khay mà phây bay tờ lá. Mong bị nứt, bị chai, bị chà ná. Nâng án vật bán khổ phê đó dân mình tăng bách bà con cầm lăng khai mẹ. Ôi sắc sắc bách chơi mà cả lá không? À nâng dân mình về cả phật tử. Chân miên đá ra thai bí bác mẹ. Mình đang làm phí đầm lấy rồi bác mà phây bay tờ lá. បាទតែដោយសារតែពេលវេលាយើងវារំកិលគៀកមកហើយខ្ញុំចង់ជម្រាបសួរដោយតែខ្លីៗចំពោះលោកតខ្លួនតែម្ដងបន្ទាប់ពីធ្វើការប្រកាសកំណត់ថ្ងៃនៃការវិលត្រឡប់ចូលប្រទេសទៅវិញហើយចំពោះលោកដែលជាថ្នាក់ដឹកនាំកំពូលរូបនៃគណៈបក្សសង្គ្រោះជាតិលោកបានត្រៀមខ្លួននឹងបដិញ្ញាអមដំណើរលោកប្រធានវិលចូលស្រុកដែរទេបាទ តាមការពិតទៅយើងទាំងអស់គ្នាដែលជាសកម្មជនខ្ញុំមិនថាដឹងក្នុងកំពូលទេហើយខ្ញុំមិនអ្នកនិយាយបាយកំពូលទេអញ្ចឹងខ្ញុំគាត់តែជាសកម្មជនខ្នាតដឹកនាំខ្ញុំសូមប្រកាសជំហរច្បាស់ជាមួយនឹងបងប្អូនសកម្មជនជាពិសេសសហការីជាពិសេសយើងហៅថាមិត្តរួមមនសការរបស់ខ្ញុំដែលនៅកម្រិតថ្នាក់ខេត្តយើងបានត្រៀមលក្ខណៈគ្រប់គ្រាន់ហើយហើយការប្រកាស ពេលវេលាហើយនឹងដាក់ថ្ងៃកំណត់នេះយើងឃើញថាយើងមានផលប្រយោជន៍ច្រើនណាស់យើងមានផលប្រយោជន៍តាំងទី1បងប្អូនយើងត្រូវព្រោះស្រូវថ្ងៃណាត្រូវបិទភ្លឺត្រូវបិទដំណប់ថ្ងៃណាសម្រាប់ទុកទឹកទុកគឺគាត់ត្រៀមលក្ខណៈហើយថ្ងៃទី9វិច្ឆិកាគឺជាថ្ងៃដែលយើងមកជួបជុំគ្នាអញ្ចឹងអ្នកណាត្រូវលៀងក៏ឡានណោះទុកកន្លែងណាគោក្របីផ្សារឲ្យគោណាអានឹងរឿងរបស់យើងអ្នកមូលដ្ឋានប៉ុន្តែរឿងថ្នាក់អន្តរជាតិ
ៅពេលណាទៅតាមមជ្ឈបាយណាគេនឹងរៀបចំផែនការអញ្ចឹងរយៈពេល20ប្រហែលថ្ងៃទៀតណាដល់ថ្ងៃទី9ខែវិច្ឆិកាហ្នឹងគឺយើងចង់និយាយថាពេលវេលាក៏សមរម្យការរៀបចំខ្លួនរបស់យើងក៏ហើយស្រេចដែរឯអ្នកបាទដោយសារតែឥឡូវនេះវាខើចមែនតែនទៅហើយខ្ញុំសុំលោកចុងក្រោយតើលោកមានអីចុងក្រោយដាំទៅដល់លោកស្រីប្រិយមិត្តជនរួមជាតិក៏ដូចជាថ្នាក់ដឹកនាំនៅតាមមូលដ្ឋានជាពិសេសគឺប្រជាពលរដ្ឋនៅក្នុងខេត្តឧដុង្គមានជ័យនិងប្រទេសកម្ពុជាសូមរួមជ័យលោកដោយសង្ខេបដៃខ្លីដោយសារពេលវេលាវាខ្លីអញ្ចឹងដៃខ្លីគឺគ្រប់អ្វីដែលជាផែនការរបស់គណៈបកហើយក្នុងនាមយើងជាអ្នកគ្រប់គ្រងគណៈបកនយោបាយផងក្នុងនាមយើងជាម្ចាស់ប្រទេសផងក្នុងនាមយើងជាជនដែលរងគ្រោះនយោបាយដោយសារអំណាចរដ្ឋការរបស់លោកហ៊ុនសែនផងហើយក្នុងនាមយើងជាមនុស្សម្នាក់ដែលត្រូវបានអំណាចរដ្ឋការនេះយកធ្វើជាចំណាប់ខ្មាំងនយោបាយចំណាប់ខ្មាំងអំណាចរបស់លោកហ៊ុនសែនយើងទាំងអស់គ្នាសូមត្រៀមលក្ខណៈដើម្បីចូលរួមរំដោះយកសេរីភាពរបស់យើងមកវិញដើម្បីការពារផលប្រយោជន៍ជាតិរបស់យើងដើម្បីការពារផលប្រយោជន៍និងជីវភាពរបស់បងប្អូនពលករកសិករកម្មករដែលយើងគិតថាវានឹងប៉ះពាល់ដោយរបបហ៊ុនសែនបើសិនជាយើងធ្វើឲ្យផ្លាស់ទៅដូច្នេះថ្ងៃនេះពេលនេះយើងទាំងអស់គ្នាសូមប្រកាសជាសាធារណៈថាសូមឲ្យបងប្អូនត្រៀមលក្ខណៈគណៈបក្សសង្គ្រោះជាតិនឹងទៅនៅថ្ងៃទី9វិច្ឆិកា2019នេះចាំបាច់ហើយនឹងទាន់ពេលវេលាសូមឲ្យបងប្អូនត្រៀមតែប៉ុណ្ណឹងចុះបាទសូមអរគុណសូមអរគុណយ៉ាងជ្រាលជ្រៅឲ្យចំពោះលោកមនសរ៉ាត់ដែលបានផ្ដល់ឱកាសដល់ខ្លៃថ្លាចូលក្នុងកម្មវិធីវេទិកាទូទាស់ព្រះអាទិត្យនៅថ្ងៃនេះខ្ញុំបាទសនសវណ្ណទេសូមជម្រាបលាបាទសន្យាជួបគ្នានៅពេលក្រោយចំពោះលោកមនសរ៉ាត់បាទអរគុណច្រើនអស់លោកស្រីប្រិមត្តទូទស្សនិកជនប្រគុណម្ចាស់គ្រប់ព្រះអង្គដោយសារតែពេលវេលាកម្មវិធីទូទស្សន៍ព្រះអាទិត្យបានមកដល់ទីបញ្ចប់ទៅហើយទូព្រះមង្គមខ្ញុំបករណាក៏សូមក្រាបថ្វាយបង្គំនិងជូនដំណឹងទៅដល់អស់លោកស្រីប្រិមត្តជូនរួមជាតិទាំងអស់ថាទូទស្សន៍ព្រះអាទិត្យគឺជាទូទស្សន៍ដែលប្រកាន់ភ្ជាប់នៅពាក្យពិតសច្ចៈទៀងត្រង់ជាពិសេសគឺយើងមិននិយាយលំអៀងដែលពាក់ព័ន្ធនៅផ្នែកខាងនយោបាយសេដ្ឋកិច្ចសង្គមអប់រំនិងសាសនានោះឡើយទូទស្សន៍ព្រះអាទិត្យគឺបើសិនជាប្រគុណម្ចាស់គ្រប់ព្រះអង្គអស់លោកលោកស្រីប្រិមត្តទូទស្សនិកជនចង់បានទទួលនូវព័ត៌មានទាន់ហេតុការណ៍ព័ត៌មានពិតប្រាកដសូមប្រគុណម្ចាស់គ្រប់ព្រះអង្គអស់លោកលោកស្រីប្រិមត្តទូទស្សនិកជនចូលទៅគេហទំព័ររបស់ទូទស្សន៍ព្រះអាទិត្យតតែម្ដងតាមរយៈ www.facebook.com/cambodiasuntv អស់លោកលោកស្រីប្រិមត្តប្រគុណម្ចាស់ក្រន្តតែចិច្ចឡាចនឹងបានទទួលនៅព័ត៌មានជារៀងរាល់ថ្ងៃជាពិសេសគឺព័ត៌មានទាន់ហេតុការណ៍ហើយនិយាយដោយសច្ចៈទៀងត្រង់ពិតប្រាកដផ្នែកខាងនយោបាយសង្គមអប់រំនិងសាសនា
đó phê vì liên nằm chấp môn nằm chấp tu trăm cung nhóm cả na xôm và kênh nâng xôm của chúng phố đó là lúc xây phải mất chân rụng chiếc chiếc bị xét cư và cốt mà chắc của bảo ông ở chút tiết tay nâng bảo quốc tập phố tặng lại bột bạc ca cư ở dụ và nạ sọ khá và lẽ prom tặng miên và nhà viên quay đầm bay chui chết mệt tập hùm dương ở rùi chạc một phi rộng bọp đại ca ở ban tập tu nâu sất xảy phiếp bình linh khăn ông phê chạp chạp ní nâu sất xảy phiếp bò được bố chiếc bị xét cư rộng bọp là thịt bà chia tập bà tay khăn ông phát tế càng bà chia dương khăn ông phê chạp chạp càng bốc ní tu bà đẹp một cung nhóm bà cà rà na xôn xa văn thết xông cặp phai bà cung lia nâng xôm chùm điệp lia.